សួស្តីបាទអានេះគឺអណ្ដូងប្រេងហើយឥឡូវស្ថិតនៅលើកំពូលប្រាសាទកោះកេដែលជាប្រាសាទតែមួយគត់របស់ខ្មែរដែលមានរាងជាពីរ៉ាមីតហើយនៅទីនេះគឺមានក្រុតច្រើនជុំវិញអណ្ដូងប្រេងហ្នឹងហើយនៅលើអណ្ដូងប្រេងហ្នឹងមានតម្រលឹងមួយប៉ុន្តែឥឡូវបាត់អស់ហើយគេឧទ្ទិសសម្រាប់ថ្វាយទៅដល់ព្រះនរាយព្រះនរាយបាទហើយបើយើងឡើងមកលើនេះវិញហើយបើយើងឡើងមកលើនេះវិញគឺយើងឃើញថានៅកោះកេនេះគឺស្អាតមែនតើដោយសារមានអារម្មណ៍ថាដូចឋានត្រៃត្រឹងអញ្ចឹងគឺមានដើមឈើរុក្ខជាតិដោះឡើងក្រាស់ខ្មឹកជុំវិញបាទហើយមានឃើញភ្នំត្បែងភ្នំជួរភ្នំគូលែនហើយជួរភ្នំដងរែកហើយនឹងព្រះវិហារអីគឺយើងមើលឃើញទាំងអស់ហើយស្អាតណាស់ហើយអាកាសធាតុថ្ងៃនេះតាំងពីព្រឹករហូតមកដល់ឥឡូវហ្នឹងគឺថាអំណោយផលគឺអត់ក្តៅទេតែជាក់ស្រួលបាទហើយមើលពីលើនេះទៅឃើញភូមិករបស់ប្រជាពលរដ្ឋខ្មែរយើងកន្លែងខ្លះគាត់ធ្វើស្រែកន្លែងខ្លះគាត់ធ្វើចំការបាទហើយនៅទីនេះមានអ្នកឡើងមកថតច្រើននៅលើនេះបាទហើយស្រួលហើយស្រួលបាទហើយស្រួលមែនតើនេះគឺផ្លូវចេញទៅខាងប្រាសាទវិញបាទឡើងមកដល់លើនេះមានអារម្មណ៍ចង់ច្រៀងបាត់អោប្រៃប្រសិទ្ធបាទព្រោះថាមើលទៅឃើញប្រៃសុទ្ធសាតតែម្ដងបាទហើយនៅលើនេះមានសេវាពេញបុកមកអូខេបាយបាយ